ពាក្យឋានានុក្រមនិងពាក្យកតញ្ញុពាក្យឋានានុក្រមគឺជាលំដាប់ឬរបៀបនៃងារស្ដីប្រិយមិត្តដែលកំពុងតាមដានเพจរបស់ខ្ញុំជាទីនឹករលឹកនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកអំពីឋានានុក្រមកតញ្ញុនៅក្នុងព្រះជាណាចក្រកម្ពុជាឋានានុក្រមកតញ្ញុនោះរួមមានរដ្ឋធម្មនុញ្ញអនុសញ្ញាអន្តរជាតិច្បាប់ព្រះរាជក្រឹត្យអនុក្រឹត្យសេចក្តីប្រកាសស្រាវជ្រាវដីកាពាក្យឋានានុក្រមនិងពាក្យកតញ្ញុពាក្យឋានានុក្រមគឺជាលំដាប់ឬរបៀបនៃងារនៃមុខងារនៃតួនាទីនៃឋានន្តរស័ក្តិរបស់ច្បាប់ដែលបានរៀបរាប់ខាងលើនឹងពេលដែលយើងនិយាយអំពីឋានន្តរស័ក្តិមានន័យថាពីលើមកក្រោមនៃច្បាប់ដែលបានរាប់នៃបទដ្ឋានដែលបានរាប់បទដ្ឋានកតញ្ញុដែលបានរាប់ពាក្យកតញ្ញុគឺជាបទដ្ឋានដែលតាក់តែងឡើងតាមគន្លងនៃច្បាប់តាក់ទងនឹងច្បាប់និងត្រឹមត្រូវតាមច្បាប់សូមអរគុណសូមជម្រាបលា